ត្រឹងតាជូបមានជូបមានដងនៅក្នុងបងព្រោះប្រងអើយប្រលឹងតាំងលើគ្រូអូសារិកាអើយចូលទេសេចុះទេវតារលឹងអើយបងណាំងបាយគ្នាThank you.
ងតរមមួយយាយយាយសបាយឥឡូវប្រសងមុនទៅវត្តវិញចាយ៉ាងណាគាត់ថាកម្មវិធីគឺក្មួយហ្នឹងគឺថាសបាយមែនតែនបងប្អូនមកពេញមុខពេញមាត់ធ្វើម៉េចឲ្យក្រឹកក្រែងតិចណាសំខាន់គឺថាក្រុមមន្ត្រីនេះខ្ញុំឲ្យតលេងកាលណាគឺដឹងឲ្យថាយាយយាយគឺចង់ថាចូលរួមអញ្ចឹងត្មងចាអញ្ចឹងបើសិនបងប្អូនមានកម្មវិធីអីអាចតំណាងក្រុមមន្ត្រីខាត់សួស្តីបានណាចាហើយអ្វីដែលពិសេសទៀតបងប្អូនកំភ្លេចជាមួយនឹងផលិតផលមូឈីផងនិយាយទៅត្បិតតែថានៅរោងការតស្រាក់ស្រាំមែនតែយើងអត់ចោលទេជាមួយនឹងផលិតផលមូឈីណាមូឈីជាបាលមុខមុនមុខជាប់អាចរួយទៅໃສក្រហមមើលតែម៉ែហូចញោមស្អាតណាបងប្អូនហើយមើលម៉ាក់ម៉មក៏ស្អាតមើលស្រីភឿនក៏ស្អាតមេងលីក៏ស្អាតចាយ៉ាងណាគឺថាឆ្លៀតលក់ដូនតិចចឹងណាបងប្អូនឥឡូវនេះក៏ចង់ឲ្យបងប្អូនស្ដាប់ចម្រៀងមួយបទទៀតអូឈប់ថតរូបមកប៉ុសសិនចាឥឡូវនេះបាត់កំពង់តលេងនេះគឺបាត់រាត្រីគ្មានផ្កាយតែមិនសមហ្នឹងខ្ញុំបានផុសទៅហើយអញ្ចឹងឥឡូវវីដេអូហ្នឹងត្រឹមតែប៉ុណ្្នឹងសិនក្នុងកម្មវិធីឡើងផ្ទះបងអាភឿនចាំមើលល្ងាចទៀត